សូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទជាបន្តជាមួយ Channel SokhengReader ហើយនៅក្នុងវេលាថ្មីនេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់ជាតិមួយគឺតាក់ទងទៅនឹងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាក៏ដូចជាអ្នកចាត់ការទូទៅនិងគ្រូបង្វឹកបាទអញ្ចឹងចង់ដឹងថាព័ត៌មានលម្អិតយ៉ាងណាសូមអញ្ជើញទៅតាមដានទាំងស្រង់ដូចតទៅក្តៅក្តៅក៏អីគ្រូជំនឿជាតិកម្ពុជាត្រូវបានបដិថ្មីដោយគ្រូបង្វឹកជនជាតិជប៉ុនជំនួសលោក Felix Dalmas បន្ទាប់ពីសហព័ន្ធកីឡាបាល់ទាត់កម្ពុជា FIFA បានប្រកាសបន្តកងត្រាថ្មីជាមួយលោក Keisuke Honda អ្នកចាត់ការទូទៅក្រុមជំនឿជាតិកម្ពុជានិងសហការីរបស់ខ្លួននៅព្រឹកថ្ងៃទី24ខែមិនិនាដដែលនេះមានព័ត៌មានដ៏រសើបមួយទៀតគឺកៅអីគ្រូបង្វឹកក្រុមជំនឿជាតិកម្ពុជាត្រូវបានផ្លាស់ប្តូរថ្មីមិនមែនដឹកនាំដោយបារោះសជាតិអាសង់ទីនលោក Felix Dalmas ទៀតឡើយលោកកែវសារ៉េតអគ្គលេខាធិការសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានបញ្ជាក់ថាលោក Felix អត់មានឈ្មោះបង្ហាត់ដូចមុនទេដោយសារមានលក្ខណៈខ្លះអត្រីគ្នាអញ្ចឹងមានគ្រូបង្វឹកថ្មីដែលមកបង្ហាត់នឹងគឺកំពុងធ្វើចតលេសៈប្រហែលម៉ោង11ថ្ងៃត្រង់នេះទឹកប្រសុងខាវិបាលគេផ្ដល់ព័ត៌មានមកថាគាត់ចេញបានឬមិនបានព្រោះគាត់ធ្វើចតលេសៈគ្រប់14ថ្ងៃហើយថ្ងៃនេះអញ្ចឹងគ្រូបង្វឹកថ្មីដែលតំណាងឲ្យ Honda ក៏ជាជនជាតិជប៉ុនដែរអគ្គលេខាធិការសហព័ន្ធរដាលបន្តថាចំពោះព័ត៌មានផ្លូវការសហព័ន្ធនឹងធ្វើការប្រកាសបន្ទាប់ពីគ្រូបង្វឹកថ្មីខាងលើបញ្ជាក់អំពីការធ្វើចតលេសៈឲ្យសហព័ន្ធនឹងជជែកលើការជាបន្តបន្ទាប់ពិសេសពាក់ព័ន្ធនឹងផែនការជ្រើសរើសកីឡាករជម្រើសជាតិដើម្បីវឹកហាត់ត្រៀមការប្រកួតផ្សេងៗនៅពេលខាងមុខគូដឹងដែរថាលោក Felix បានមកដឹកនាំក្រុមគោព្រៃកម្ពុជាក្នុងនាមដៃស្ដាំរបស់លោក Keisuke Honda ក្រោយចកងត្រា2ឆ្នាំជាមួយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាកាលពីខែសីហាឆ្នាំ2018ដល់ខែសីហាឆ្នាំ2020ក្រោមការដឹកនាំរបស់លោកបានបន្សល់នូវស្នាដៃជាប្រវត្តិសាស្ត្រមួយជូនកម្ពុជាគឺការជួយក្រុមអុយ22កម្ពុជាឡើងវគ្គពាក់កណ្ដាលប្រជាប្រដ្ឋលើដំបូងក្នុងការប្រកួតកីឡា SEA Games ឆ្នាំ2019នៅហ្វីលីពីនហើយបញ្ចប់ត្រឹមចំណាត់ថ្នាក់លេខ4ក្រោយប្រកួតចាញ់ក្រុមអុយ22មីយ៉ាន់ម៉ាដែលបាល់16ម៉ាកាសិកដី5ទល់នឹង4បាទអញ្ចឹងបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទឃើញថាលោកគ្រូ Felix Dalmas គឺគាត់តែលាលែងចេញពីតំណែងបាទក្នុងនាមជាអ្នកដឹកនាំអឺជាស្រីក្នុងនាមជាគ្រូបង្វឹកក្រុមជំនួយជាកម្ពុជាហើយចំណាយឯអ្នកចាត់ការទូទៅគឺនៅតែជាលោកកេងសកងដានិងក្រុមការងាររបស់គាត់ដដែលគឺគាត់ត្រូវដឹកនាំដល់ឆ្នាំ2023ហើយតំណែងគ្រូបង្វឹកថ្មីសម្រាប់ក្រុមជម្រើសជាតិកម្ពុជាក៏បាទខាងអគ្គលេខាធិការសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានបញ្ជាក់ឬហើយថាបាទគឺលោកកែរ៉ាមីបានបញ្ជាក់ថាគឺជាបរិសុទ្ធសញ្ជាតិជប៉ុនដដែលប៉ុន្តែគឺគាត់ត្រូវបាទធ្វើការបាទនៅដាច់ចលៃឬហៅថាចាត់តលេសាត14ថ្ងៃអញ្ចឹងបាទនៅពេលចាប់ចាប់នេះខាងសហព័ន្ធនឹងប្រកាសឲ្យថាគាត់បាទមានឈ្មោះអ្វីមានវ័យបាទអាយុប្រមាណហើយឆ្លងនៃបបិសោតបាទដល់កម្រិតណាមុននឹងខ្លាចគ្រូបង្វឹករបស់ក្រុមជម្រើសជាតិកម្ពុជាខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់មុននេះតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា